បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកនៅកម្មវិធីរបស់ខ្មែរយើងមួយបាទដែលជាកម្មវិធីឈ្មោះថា Pepsi Report កម្មវិធីនេះគឺនិយាយទៅយើងនិយាយពីរឿង Pepsi សិនបាទក្រុមហ៊ុន Pepsi ហ្នឹងគឺមានច្រើនមានច្រើនផលិតផលបាទមានដូចជា Sting បាទមានដូចជា Pepsi បាទមានដូចជា ទឹកក្រូចបាទទឹកក្រូចជាដើមណាខ្ញុំផលិតឈ្មោះទឹកក្រូចនឹងបាទនេះឲ្យតែក្រុមហ៊ុនរបស់ Pepsi គឺបងប្អូនអាចត្រកលួយបានជាមួយនឹង bia បាទហើយជាពិសេសបងប្អូនដែលនិយមផឹក Sting បាទផឹក Sting ផឹកអីហ្នឹងគឺបងប្អូនប្រកាសជាដឹងហិថានៅលើកំប៉ុង Sting ហ្នឹងគឺមានលេខកូដបាទគឺមានលេខកូដនៅនឹងបាទអញ្ចឹងបងប្អូនប្រកាសជាឆ្ងល់ហិឬក៏បងប្អូនខ្លះក៏ធ្លាប់មើល លើកំប៉ុងដែរបាទដែលកំប៉ុងរបស់វាហ្នឹងគឺបាទមានដាក់រូបបាទមានដាក់រូបអឺគេដាក់ថា win uh, exciting spray បាទរបៀបបញ្ចូលលេខកូដសំពតុយករង្វាន់អីហិចឹងណាបាទបងប្អូនបានមើលទៅលើកំប៉ុងហ្នឹងហើយហើយបើសិនជាបងប្អូនដែលជាអ្នកលក់បាទលក់ Sting បាទលក់ Sting ឬក៏លក់ផលិតផលរបស់ក្រុមហ៊ុន Pepsi បាទបងប្អូនមិនគួរចោលក្កិលក្កំបងទេបាទគឺក្កិលក្កំបងនឹងបាទគឺនំឲ្យបងប្អូនអាចរកលុយពីវាបានឬក៏យើងអាចដូរយកជាបាទដូរយកជារង្វាន់អីចឹងណាបាទអញ្ចឹងគឺបើសម្រាប់ខ្ញុំគឺខ្ញុំអត់ចោលទេបាទអត់ចោលក្កិលក្កំបងនេះព្រោះថាវាមានប្រយោជន៍សម្រាប់យើង បាទយើងទី1យើងលក់កំប៉ុងបានហើយទី2គឺយើងបានកវល់កំប៉ុងទៀតអញ្ចឹងគឺបាន2យ៉ាងណាបាទអូខេអញ្ចឹងឥឡូវមុននឹងចាប់ផ្ដើមធ្វើការបង្ហាញបងប្អូនថាតើយើងត្រូវបញ្ចូលលេខកូដយ៉ាងដូចម្ដេចហើយយើងត្រូវធ្វើយ៉ាងម៉េចដើម្បីសន្សំបន្ទុកបានបាទអញ្ចឹងគឺបងប្អូនតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាណាបាទឥឡូវខ្ញុំសូមមកចាក់ចេញពីកម្មវិធី Pepsi Reward ទីសិនបាទខ្ញុំសូមមកធ្វើការបង្ហាញអំពីរូបបាទរូបស្ទីងទីសិនបាទ កំប៉ុងស្ទីងមកខ្ញុំមានកំប៉ុងស្ទីងហើយបងប្អូនក៏និយមផឹកកំប៉ុងស្ទីងហ្នឹងដូចខ្ញុំដែរបាទបងប្អូនឃើញនេះគឺជាកំប៉ុងស្ទីងបាទនេះគឺជាកំប៉ុងស្ទីងរបស់ខ្ញុំដែលខ្ញុំបានផឹកវាណាបាទអញ្ចឹងឥឡូវបងប្អូនមើលកំប៉ុងស្ទីងហ្នឹងហើយបាទបងប្អូនប្រកាសជិះឃើញហើយបាទគឺនេះសិតសឹងតែការណែនាំរបស់គេដែលបងប្អូនអាចបាទបងប្អូនអាចមើលការណែនាំហ្នឹងទៅ โอเคឥឡូវយើងមើលទៅលើកំប៉ុងរបស់យើងវិញបាទបងប្អូនប្រកបចាឃើញនេះនៅខាងលើនេះគឺជាកវលកំប៉ុងរបស់យើងបាទនេះគឺជាលេខកូដបាទគឺជាលេខកូដកវលកំប៉ុងដែលយើងយកយើងត្រូវយកវាទៅបញ្ចូលបាននៅក្នុងកម្មវិធី Pepsi Reward បាទបងប្អូនឃើញទេណាអូខេតោះឥឡូវយើងចាប់ផ្ដើមរៀនទៅបំពេញលេខកូដទាំងអស់គ្នាដើម្បីសំស្ងពទុបាទដូចយករង្វាន់ឬក៏យើងអាចទិញជា អត់ទំទោសបាទយើងអាចដកជិះលុយបានបាទតាមរយៈកេតនីវិញបាទតោះឥឡូវយើងទៅទាំងអស់គ្នាបាទដំងឡើយបងប្អូនត្រូវតែមានកម្មវិធី Pepsi Reward ជាមុនសិនអញ្ចឹងណាបាទអញ្ចឹងដើម្បីទៅដោនឡូតនៅកម្មវិធី Pepsi Reward នេះបងប្អូនចូលទៅកាន់នៅ Play Store បាទបងប្អូនចូលទៅកាន់ Play Store ហ្នឹងទៅបាទអញ្ចឹងឥឡូវក្រោយពីបងប្អូនចូលទៅកាន់ Play Store ទៅបងប្អូនត្រូវបាទបងប្អូនត្រូវ search រកមើលនៅតាមកន្លែងនេះណា បាទបងប្អូនទៅសរសេររវល់តន្តងហ្នឹងទៅបាទអញ្ចឹងបងប្អូនត្រូវវាយពាក្យថា Pepsi Reward បាទ Pepsi Reward បាទបងប្អូនសរសេរតា P E P S I ប no, ាទ Pepsi បាទវានឹងចេញហើយបាទគឺវានឹងចេញពាក្យថា Pepsi នៅត្រង់កន្លែងនេះអញ្ចឹងបងប្អូនគ្រាន់តែចុចលឺវាមកបាទបងប្អូនចុចលឺវាទៅ បាទពេលដែលបងប្អូនចុចតកាន់វាណាណាបាទគឺវានឹងចេញជាទម្រងបែបនេះណាបងប្អូនបាទវានឹងចេញជាទម្រងបែបនេះអញ្ចឹងបងប្អូនគ្រាន់តែចុច install លើវាមកបាទយើងចុច install ហើយបាទបន្តមកទៀតបាទគឺវានឹងនាំបងប្អូនចូលមកដល់ទម្រងបែបនេះនៅពេលដែលបងប្អូន install ចប់បាទអញ្ចឹងបងប្អូនចុច open មកបាទបងប្អូនចុច open លើវាបាទបាទហើយបន្តមកទៀតក្រោយពីបងប្អូនចុច open ហើយបាទគឺវានឹងចូលមកដល់ទម្រងបែបនេះតែម្ដង អញ្ចឹងមកដល់តម្រងបែបនេះគឺបងប្អូនបាទបងប្អូនត្រូវបាទចុច sign in ជាមួយនឹង Facebook របស់បងប្អូនណាបាទបងប្អូនទៅចុច sign in នៅខាងក្រោយនឹងអញ្ចឹងនៅពេលដែលបងប្អូនចុច sign in មកគឺវានឹងនាំបងប្អូនចូលទៅកាន់នៅ Facebook របស់បងប្អូនហើយដែរវាចេញជាតម្រងបែបនេះអញ្ចឹងបងប្អូនគ្រាន់តែចុចបាទគ្រាន់តែចុច continue មកបាទចុច continue ទៅគឺបាទជាការឆ្លាច់អញ្ចឹងបងប្អូនចុច continue ទៅអញ្ចឹងមកដល់ត្រង់ខាងក្រោយនេះ បាទនៅដល់ត្រង់កន្លែងនេះគឺបងប្អូនត្រូវចុចយកពាក្យថា update now បាទបងប្អូនត្រូវចុចលើពាក្យថា update now ទៅបាទពេលដែលបងប្អូនចុចយកពាក្យថា update now បាទគឺវានឹងអោយបងប្អូនធ្វើការបំពេញនៅឈ្មោះអឺភេទលេខទូរស័ព្ទហើយបន្តមកទៀតគឺអ៊ីមែលអីចឹងទៅបាទអញ្ចឹងបងប្អូនត្រូវតែធ្វើការបំពេញនៅតម្រងនេះអស់ណាបាទតម្រងទាំងអស់ហ្នឹងបាទនេះគឺជាតម្រងដែលបងប្អូនត្រូវតែធ្វើការបំពេញទាំងអស់ អញ្ចឹងដើម្បីធ្វើការបំពេញតាស់ខ្ញុំនឹងប្រាប់បងប្អូនម្ដងមួយម្ដងមួយដើម្បីបងប្អូនងាយស្រួលក្នុងការបំពេញបាទអញ្ចឹងដំឡើងឡើយបាទដំឡើងឡើយឥឡូវត្រង់កន្លែងនេះគឺជាឈ្មោះបាទនេះគឺជាឈ្មោះរបស់យើងបាទហើយបន្ទាប់មកនេះគឺជាឈ្មោះតកូលបាទឈ្មោះតកូលរបស់យើងអាហ្នឹងវាជាប់ទៅនឹង Facebook របស់យើងស្រាប់ទេបាទអញ្ចឹងវាអាចនឹងចេញមកដោយស្វ័យប្រវត្តិបាទហើយបន្ទាប់មកត្រង់នេះគឺ Page បាទបងប្អូនចុចនៅត្រង់កន្លែងនេះដើម្បីធ្វើការរើស Page ទៅ បាទត្រង់កន្លែងនេះគឺបងប្អូនត្រូវធ្វើការបំពេញនៅលេខទូសັບដៃរបស់បងប្អូនណាណាបាទបាទហើយបន្តមកគឺពេលដែលបងប្អូនបំពេញលេខទូសັບឲ្យបងប្អូន completh ណាចុចនៅត្រង់កន្លែងនេះបាទបងប្អូនទៅចុចនៅត្រង់កន្លែងនេះបាទហើយនៅពេលដែលបងប្អូនចុចនៅត្រង់កន្លែងនឹងគឺវានឹងផ្ញើលេខកូដចំនួន6ខ្ទង់បាទចូលនៅត្រង់កន្លែងលេខកូដ6ខ្ទង់ហើយបងប្អូនត្រូវយកមកបញ្ចូលនៅត្រង់កន្លែងនេះបាទបងប្អូនត្រូវយកវាមកបញ្ចូលនៅត្រង់កន្លែងនេះ បាទបន្ទាប់មកអឺក្រៃពីបងប្អូនបញ្ជូលឲ្យបងប្អូននេះត្រូវបំពេញនៅអ៊ីមែលបាទថ្ងៃខែឆ្នាំកំណត់អាស្រ័យឋានដែលបងប្អូនຮູ້នៅបច្ចុប្បន្នហើយនឹងអឺខេតដែលបងប្អូនຮູ້នៅបាទឥឡូវយើងបងប្អូនទៅមើលតម្រងដែលខ្ញុំបានធ្វើការបំពេញបាទអញ្ចឹងគឺខ្ញុំបានដាក់ឈ្មោះបាទភេទលេខទូរស័ព្ទដៃ បានលេខទូរស័ព្ទដៃរបស់ខ្ញុំណានេះបន្តមកខ្ញុំចុចទៅគឺវានឹងចេញព្រាលបែបនេះហើយបងប្អូនទៅយកលេខកូដ6ខ្ទង់ហ្នឹងគឺបំពេញនៅត្រង់កន្លែងនេះតែម្ដងអញ្ចឹងណាបាទឥឡូវខ្ញុំបានលេខកូដហ្នឹងហើយបាទខ្ញុំបានលេខកូដហ្នឹងបាទយកចំនួន6ខ្ទង់បាទហើយពេលដែលខ្ញុំបានលេខកូដហ្នឹងហើយបាទខ្ញុំត្រូវទៅទៅបំពេញនៅកឡោន4ទៀតនៅខាងក្រោមបាទគឺមានអ៊ីមែលថ្ងៃខែឆ្នាំកំណត់អសយដ្ឋានហើយនឹងខេតដែលយើងនោះនៅបាទឥឡូវ ខ្ញុំបានធ្វើការបំពេញអស់ហើយបាទទាំងថ្ងៃខែឆ្នាំកំណត់អ៊ីមែលឱ្យរួចរាល់អស់ហើយអញ្ចឹងណាបាទបាទអញ្ចឹងបងប្អូនក្រោយពីបងប្អូនធ្វើការបំពេញរួចតម្រង់អស់នឹងហើយបាទរួចរាល់អស់ហើយបាទបងប្អូនត្រូវធ្វើការចុចបៀថាអាប់ដេតបាទបងប្អូនទៅចុចបៀថាអាប់ដេតបាទអញ្ចឹងយើងចុចអាប់ដេតមកអូខេអញ្ចឹងគឺបងប្អូនទទួលបានបាទ3បន្ទុកបាទបងប្អូនទទួលបាន3បន្ទុកនៅត្រង់កន្លែងនេះអញ្ចឹងបងប្អូនចុចអូខេមកបាទ โอเคហើយបន្តមកទៀតបងប្អូនត្រូវយករំរាមដៃបងប្អូនណាបាទត្រូវយករំរាមដៃបងប្អូនអោសពីលើបាទអោសពីក្រោមឡើងទៅលើទៅបាទអោសអោសណាអោយអោរហូតតដល់វាចេញអានេះពាក្យ agreement នេះវាចេញច្បាស់ឃើញទេតទៅវាចេញច្បាស់អញ្ចឹងមកបាទបន្តមកបងប្អូនចុចនៅនៅលើនឹងមកបាទបងប្អូនចុចនៅលើនឹងទៅអូខេពេលដែលបងប្អូនចុចហើយបាទគឺបងប្អូនទទួលបានបីបន្ទុកនឹងហើយ បាទអញ្ចឹងឥឡូវយើងបានចុចឈ្មោះរួចរាល់ហើយបាទយើងបានចុចឈ្មោះរួចរាល់ហើយអូខេអញ្ចឹងតោះយើងចាប់ផ្ដើមចូលទៅក្នុងកម្មវិធីបាទ Pepsi Reward ទាំងអស់គ្នាបាទអញ្ចឹងគឺខ្ញុំសូមចូលទៅកាន់ Pepsi Reward បាទនេះគឺជាកម្មវិធីរបស់យើងណាបាទយើងយើងចូលទៅដល់កម្មវិធីហ្នឹងអូខេអញ្ចឹងឥឡូវនេះបន្ទុកគឺខ្ញុំបាន10បន្ទុកហើយបាទដោយសារតែខ្ញុំបានធ្វើការបញ្ចូលអីចឹងណា ហើយបងប្អូនខ្លះពិតជាចង់ដឹងឲ្យថាចុះកម្មវិធីហ្នឹងនៅរកលុយបានពិតប្រាកដទៀតអត់បាទពីមុននេះខ្ញុំធ្លាប់ធ្វើការបង្ហាញបងប្អូនរួចហើយថាកម្មវិធីហ្នឹងនៅរកលុយបានដកលុយបានយ៉ាងទៅឥឡូវខ្ញុំសូមធ្វើការ review ឡើងវិញណាបាទអូខេតោះឥឡូវយើងមើលតទៅទៀតបាទបងប្អូនប្រកាសជិះឃើញឯនៅត្រង់កន្លែងនេះបាទយើងទៅមើលត្រង់កន្លែងនេះសិនគឺ enter code បាទ enter code អញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹង បាទតែពេលបងប្អូនចុចនៅត្រង់កន្លែងហ្នឹងបងប្អូននឹងឃើញប្រអប់ហ្នឹងហីបាទដែលប្រអប់នេះគឺតម្រូវឲ្យបងប្អូនធ្វើការបញ្ចូលលេខកូដដែលធ្លាក់នៅលើក្បាលកំប៉ុងបាទអញ្ចឹងអឺខ្ញុំសូមធ្វើការបញ្ចូលលេខកូដដែលធ្លាក់នៅលើក្បាលកំប៉ុងតែខ្ញុំបានបង្ហាញបងប្អូនមុនហ្នឹងតោះឥឡូវយើងបញ្ចូលទាំងអស់គ្នាអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះមកបាទចុចលើនឹងមកបាទបន្ទាប់មកបងប្អូនត្រូវដាក់លេខកូដបាទចំនួន12ខ្ទង់ណាបាទអញ្ចឹងគឺ200បាទ 660 375បាទហើយ666បាទបន្តមកបងប្អូនទៅចុច submit នៅត្រង់កន្លែងនេះមកបាទយើងចុច submit មកអូខេអញ្ចឹងយើងបានមួយបន្ទុកបាទមួយបន្ទុកអញ្ចឹងបងប្អូនគ្រាន់តែចុច claim នៅត្រង់កន្លែងនេះមកបាទយើងចុចត្រង់នេះមកបាទចុចនៅត្រង់នេះ បាទអញ្ចឹងយើងបានមួយណាឥឡូវបន្តទៀតបើសិនជាបងប្អូនមានកង្វល់កប៉ុងច្រើនតោះឥឡូវយើងបញ្ចូលទៀតទៅបាទឥឡូវខ្ញុំសូមបញ្ចូលមួយទៀតបាទខ្ញុំសូមបញ្ចូលមួយទៀតបាទគឺ6286 62បាទ86បាទ30 5883បាទ5883 39 បាទបន្ទាប់មកបងប្អូនចុច submit ដល់ដែរមកក្រោយពីយើងបញ្ចូលហើយបាទអញ្ចឹងយើងបានមួយបន្ទុតទៀតបាទអញ្ចឹងបងប្អូនចុចពីទៅ claim point អញ្ចឹងមកបាទគឺជាការស្រេចហើយបាទអញ្ចឹងចុចលើវាមកអូខេអញ្ចឹងបើសិនជាបងប្អូនមានច្រើនមានកង្វល់កំប៉ុងតទៀតបងប្អូនបាទបញ្ចូលលេខនៅក្នុងនេះមកណាបាទ អញ្ចឹងឥឡូវខ្ញុំសូមចុចថយក្រោយបាទអញ្ចឹងបន្ទប់របស់ខ្ញុំគឺមាន12បន្ទប់ហើយបាទហើយបងប្អូនប្រកាសជាឆ្ងល់ហើយអញ្ចឹងយើងដកលុយមិនិច្ចអីមិនអញ្ចឹងណាបាទតោះឥឡូវអញ្ចឹងបងប្អូនមើលទៅខាងក្រោមបន្តិចបងប្អូនមើលមកបងប្អូននឹងឃើញហើយបាទនៅត្រង់កន្លែងនេះគឺបាទឃើញពាក្យថា view all item បាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទអញ្ចឹងបងប្អូនអាចឃើញហើយបាទនេះគឺបើសិនជាបងប្អូនសន្សំបន្ទប់បាន ប uh, uh, ាទបងប្អូនអាចដូរបាទជាទូរស័ព្ទបាទនេះគឺទូរស័ព្ទបាទ Realme អឺ 6i phone ហ្នឹង6 iPhone បាទនេះគឺទូរស័ព្ទអឺឡែងនីលកាបាទគឺ56900បន្ទុកបាទហើយនេះគឺជាអឺនេះខ្ញុំអត់ដឹងទេបាក់ ear nero នេះខ្ញុំអត់ដឹងទេណាបាទបាទអញ្ចឹងបងប្អូនអាចដូរជាហ្នឹងបានបាទឬក៏បងប្អូនអាចចុចបតตอบមកទៀតបាទនេះបាទចុចបតตอบខាងលើនេះមកបាទ នេះគឺបងប្អូនឃើញហ្នឹងបាទមានច្រើនតទៀតនេះមានកាបូបស្ពាយបាទមានខោអាវមានសបៃជើងមានអីចឹងទៅបាទហើយតមកបងប្អូនមើលទៅនេះទៀតមកនេះបាទយើងចុចនៅត្រង់កន្លែងហ្នឹងទៀតមកឬក៏ចុចនៅត្រង់កន្លែងនេះទៅបាទបាទបងប្អូនឃើញហ្នឹងបាទគឺមានមានបាទមានកអាយមានអីចឹងមកនេះឃើញហ៎បាទគឺមានច្រើនណាបាទមានអាវមានអីចឹងទៅបងប្អូនអាចដូរបន្ទុកទៅជារំវាន់របស់ហ្នឹង អូខេឥឡូវយើងចុចមកត្រង់កន្លែងនេះមួយទៀតបាទចុចត្រង់កន្លែងនេះគឺជាកន្លែងដែលបងប្អូនអាចដកលុយបានអញ្ចឹងបងប្អូនអាចដកបាទចាប់ពីប្រមាណទៅបាទបងប្អូនអាចមើលបានគឺយើងអាចដកចាប់ពី2ដុល្លារ5ដុល្លារបាទ10ដុល្លារហើយដល់រហូតដល់ទៅ100ដុល្លារបាទតាមរយៈកេណនីវិញបាទតាមរយៈកេណនីវិញអញ្ចឹងបងប្អូនសំអំបន្ទុកឲ្យបានច្រើនទៅបាទដើម្បីដកជាលុយក៏បានដូរទៅជារង្វាន់ក៏បានដែរបាទអញ្ចឹង អឺខ្ញុំអឺបង្ហាញបងប្អូនប៉ុណ្ណឹងចុះបាទសង្ឃឹមថាបងប្អូននឹងយល់ពពីពីក្នុងការរកលុយឬក៏របៀបក្នុងការសន្សំប្រាក់តូចពីកង្វល់កំប៉ុងស្ទីងបាទអញ្ចឹងអឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះយើងនឹងជួប